្នុងព្រះត្រាចបិដកភាគទី48បាននិយាយអំពីការភ័យរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាភ័យនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាទុក្ខនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថារោគនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាពោនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាព្រួយនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាជាប់ជំពាក់នេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាភក់នេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយពាក្យថាកនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយហេតុដូចម្តេចបានជាពាក្យថាភ័យនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយកលបុត្រនេះត្រេកអរដោយអំណាចកាមរាគៈជាប់ជំពាក់ដោយឆន្ទរាគៈរមែងមិនរួចចាកភ័យក្នុងបច្ចុប្បន្នផងមិនរួចចាកភ័យក្នុងបរលោកផងហេតុនោះបានជាពាក្យថាភ័យនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយហេតុដូចម្តេចបានជាពាក្យថាទុក្ខខន្ធពេយលៈខន្ធថារោគថាពួកថាព្រួញថាជាប់ជំពាក់ថាភក់នេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយហេតុដូចម្តេចបានជាពាក្យថាកោនេះជាឈ្មោះរបស់កាមមនាភិក្ខុទាំងឡាយកលបុត្រនេះត្រេកអរដោយអំណាចកាមរាគៈជាប់ជំពាក់ដោយឆន្ទរាគៈរមែងមិនរួចចាកកោក្នុងបច្ចុប្បន្នផងមិនរួចចាកកោក្នុងបរលោកផងហេតុនោះបានជាពាក្យថាកោនេះជាឈ្មោះរបស់កាមពួកថុជនជាប់ជំពាក់ក្នុងកាមណាកាមទាំងពីរនោះលោកហៅថាភ័យថាទុក្ខថារោគថាពួកថាព្រួញថាការជាប់ជំពាក់ថាភក់ថាកោពុថុជនត្រូវសេចក្តីសុខក្នុងកាមគ្របសង្កត់ហើយរមែងទៅកាន់កោទៀតលុះតែភិក្ខុមានព្យាយាមដុតកំដៅកិលេសត្រេកអរដោយសប្បញ្ញជាញក្នុងវេលាណាភិក្ខុនោះបែបនោះកន្លងនៅផ្លូវវៀងគឺវត្តដាក់នេះដែលឆ្លងបានដោយក្ររមែងមើលឃើញនៅពួកសត្វដែលចូលទៅកាន់ជាតិនិងជរាកំពុងតែញាប់ញ័រក្នុងភពទាំង3ក្នុងវេលានោះចំណែកនៅក្នុងអត្ថកថាក៏បានពន្យល់ថាភ័យជាឈ្មោះរបស់កាមបទថាការនៅក្នុងកោបានដល់ការអាស្រ័យនៅក្នុងកោបទថាតាំងក្នុងបច្ចុប្បន្នបានដល់រមែងមិនរួចផុតចាកកោមនុស្សទៀតដូចជាការនៅក្នុងកោដែលឃើញហើយនៅក្នុងបច្ចុប្បន្នបទថាសម្បរាយិកាពៈទាំងក្នុងខាងមុខបានដល់ចាកកោដ៏សេះវាកោរបស់ពួកមនុស្សបទថាឧភៈយ៉ាងអេតេកាមាបវុចន្តិនេះហៅថាកាមបានដល់គេហៅកាមទាំងនេះជាគូគ្នាយ៉ាងនេះគឺភ័យជាមួយទុកមួយភ័យជាមួយរោគមួយភ័យជាមួយបោះមួយភ័យជាមួយកូនសមួយភ័យជាមួយការជាប់ជំពាក់មួយភ័យជាប់ជាមួយនឹងភក់មួយភ័យជាមួយការនៅក្នុងកោមួយបទថាសាតរូបេអ្នករូបដែលគួរត្រេកអរបានដល់កាមសុខបទថាបលិបថាំងផ្លូវរអិលបានដល់ផ្លូវរអិលគឺវត្តព្រះដ៏មានព្រះភិក្ខុត្រាស់វិបស្សនាហើយទ្រង់កាន់យកថាភិក្ខុសម្រាប់ព្រះអរហន្តក្នុងឋានៈនេះថាបទថាអតិកមៈឈានកន្លងពិតហើយទ្រង់ពិចារណាពួកសត្វបែបនេះដែលចូលដល់ជាតិនិងជរាដែលជាប់នៅក្នុងភពទាំង3ត្រាស់ចំណែកសេចក្តីវិនិច្ឆ័យទុកក្នុងព្រះសោតត្រាស់ចំណែកសេចក្តីចម្រើនទុកក្នុងគាថាទាំងឡាយ